បាទសូមគោរពជំរាបសួរស្វាគមន៍អ្នកទាំងអស់គ្នាអូខេនេះគឺជា animation មួយដែលខ្ញុំបានបង្កើតនៅក្នុងកម្មវិធី PowerPoint អូខេអញ្ចឹងយើងចូលទៅកាន់ការបង្កើតទាំងអស់គ្នាយើងគូស shape ជារង្វង់មូលមួយអូខេបន្ទាប់មកទៀតអ្នកទាំងអស់គ្នាគូស shape ជារង្វង់មូលហើយយើងចាប់ផ្ដើមធ្វើការគូសជា shape មួយទៀតដើម្បីធ្វើការចែករង្វង់មូលយើងជា4ផ្នែកស្មើៗគ្នាអូខេអញ្ចឹងយើងអាច copy មកហើយយើងបង្វិលវាហើយយើងធ្វើការចុចalign វាមកហើយយើងចុច select ទាំងអស់មកយើងយក align middle and align center ជាដើមដើម្បីធ្វើការដាក់វាឲ្យចំនៅចំណុចកណ្ដាលបន្ទាប់មកទៀតយើងចាប់ផ្ដើមគូរជា shape មួយទៀតដែលមាន4ជ្រុងបែបនេះហើយយើងបង្វិលវាជា90 degree មកអូខេបន្ទាប់ពីបែបនេះយើងធ្វើការផ្ដាច់ object នឹងដើម្បីបង្កើតជាអ្វីដែលយើងចង់បានអូខេបន្ទាប់មកទៀតយើងធ្វើការclick នៅលើ object នឹងទាំងអស់ហើយយើងនឹងធ្វើការផ្ដាច់វាអញ្ចឹងយើង select លើវាមកហើយយើងចូលមកកាន់កន្លែងរបស់យើងចូលកន្លែង merge shape យើងយកពាក្យទី3នេះមកហើយអ្នកទាំងអស់គ្នាធ្វើការលុប shape ដែលអ្នកទាំងអស់គ្នាមិនចង់បានចោលទៅវាជាការស្រេចអូខេអញ្ចឹងងាយអត់បាក់ទេអ្នកទាំងអស់គ្នាអាចធ្វើបាននៅក្នុងកម្មវិធី PowerPoint ទៅតាមចំណង់ចំណូលចិត្តឬក៏តម្រូវការនៅក្នុងការធ្វើបទបង្ហាញរបស់អ្នកទាំងអស់គ្នាជាដើមអូខេបន្ទាប់មកទៀតបានបែបនេះហើយអ្នកទាំងអស់គ្នាអាចធ្វើការ click លើវាទាំងអស់ហើយយើងធ្វើការយកវាជានៅ outline ហើយយើងអាចចាក់ពណ៌យើងអាចដាក់ជាស្រមោលអីផ្សេងបានទៀតអញ្ចឹងខ្ញុំដាក់ជា stroke មួយបែបនេះអូខេឥឡូវខ្ញុំយកទម្រង់មួយនេះអូខេហើយអ្នកទាំងអស់គ្នាអាចដាក់ពណ៌បានទៅតាមចំណង់ចំណូលចិត្តយើងអាចដាក់ពណ៌ផ្សេងគ្នាទៅឲ្យវាមានភាពទាក់ទាញអូខេបន្ទាប់មកទៀតបានពណ៌បែបនេះហើយអ្នកទាំងអស់គ្នាអាចចូលមកកាន់កន្លែង icon ដើម្បីធ្វើការទាញយក icon ស្អាតអូខេបញ្ជាក់ដែរ icon នេះគឺជាអ្នកទាំងអស់គ្នាត្រូវភ្ជាប់ជាមួយនឹងអ៊ីនធឺណិតបានអាច download បានបន្តមកទៀតយើងចាក់ពណ៌ icon មកយើងទាញចូលទៅកាន់ទីតាំងដែលយើងចង់ដាក់ហើយយើងដាក់ចូលបែបនេះមកដាក់វាឲ្យស្មើគ្នាមកបន្ទាប់មកទៀតអ្នកទាំងអស់គ្នាធ្វើការ select វាទៅដើម្បីចងវាជា group អញ្ចឹងណាអូខេអញ្ចឹងយើង control G ជា group មកយើងចាប់តាម add អក្សរយើងចូលបន្ថែមទៀតទៅកាន់ object ទាំង4របស់យើងអូខេបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើការដាក់ជា animation ឥឡូវខ្ញុំសូមបដូរជា title នេះមួយសិនខ្ញុំដាក់ជា title 1 2 3 4ចឹងទៅបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើការដាក់ជា animation យើងចូលមកកាន់ animation យើងយកពាក្យថា fly in ហើយអ្នកទាំងអស់គ្នាបដូរនេះមកអូខេអញ្ចឹងយើងចាប់ផ្ដើមបដូរដាក់ animation ទៅតាមអ្វីដែលយើងចង់បានយើងផាសចូលមកហើយយើងចាប់ផ្ដើមធ្វើការដាក់ video previous មួយហើយយើងផាសអូខេយើងអាចបដូរជា animation មកទៅទិសទាំង8ហ្នឹងអូខេឃើញទេអញ្ចឹងវាមានភាពតាក់ទាញទៅក្នុងការបង្កើតជា slide animation ផ្សេងបើសិនជាអ្នកទាំងអស់គ្នាមិនមានចលនាអីសោះវាអត់មានភាពតាក់ទាញទេក្នុង slide របស់អ្នកទាំងអស់គ្នាណាអញ្ចឹងយើងដាក់បែបនេះមកហើយបន្តមកទៀតយើងចាប់ផ្ដើមដាក់ជាអក្សរម្ដងអញ្ចឹងយើងចូល add អក្សរដូចគ្នាដែរមិនខុសពី icon របស់យើងទេយើងដាក់បែបនេះមកហើយយើងបដូរទម្រង់បែបនេះមកហើយយើងធ្វើការ width previous បន្ថែមទៀតហើយយើងធ្វើការចុចផាសវាចូលមកនេះផាស animation យើងផាសវាបន្តទៀតអញ្ចឹងយើងដាក់តែមួយមកហើយក្រោយមកទៀតយើងចាប់ផ្ដើមផាសចូលបានយើងមិនចាំបាច់ទៅ add វាទេអញ្ចឹងណានេះតោះមកយើង preview សាកបែបនេះអូខេអញ្ចឹងវាចេញបែបនេះអញ្ចឹងយើងអាច select all លើវាទាំងអស់ហើយអ្នកទាំងអស់គ្នាចូលកន្លែងនេះយើងអាចបន្ថែម speed របស់វាឲ្យយឺតជាងនឹងតិចមកហើយយើង click នៅលើនេះហើយយើងយក timing ហើយអ្នកទាំងអស់គ្នាយកកន្លែង effect ហើយអ្នកទាំងអស់គ្នាយកដាក់ទាញនេះកប់ដល់ពាក់កណ្ដាលនេះមកហើយយើងអូខេមកគឺបានបែបនេះអញ្ចឹងវារៀងដំបូងលឿននៅពេលចុងបញ្ចប់វារៀងយឺតណាអូខេនេះបាយបាយអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេបើពេញចិត្តកុំភ្លេចជួយចុច like subscribe លើ channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតជួបខ្ញុំនៅវីដេអូក្រោយបន្ថែមទៀតអរគុណជូនពរសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចបាយបាយ